អឺទំនេរទំនេរពីការងារយើងធ្វើត្រង់មន់ឥឡូវធ្វើបានហើយមួយជាហៀងហើយបានដាក់កូនមន់បាន20គ្រាប់ហើយពេលដាក់ចេះទៅខែភ្លៀងវាអត់សូវសាចដែរនេះត្រង់ប្រភេទនេះហើយមកខាងទៀតនោះក៏ធ្វើឲ្យប៉ុន្តែអត់ទាន់ហើយនេះប្រភេទត្រង់នេះអត់ទាន់រៀបចំហើយទេទើបតែធ្វើមិនទាន់បានប្រក់ប្រវែងវា12ម៉ែត្រកម្ពស់ពីដី1ម៉ែត្រធ្វើអញ្ចឹងវាអត់ភ្លៀងមកសាច់អត់ដល់ឬដីសើមអីក៏អត់មានចំហាយនេះតំណាំត្រប់មានត្រប់មានឃ្លោកមានគ្រប់សពនេះចាប់ផ្ដើមផ្កាហើយពងរៀបចំបន្ថែមរោងទៀតទុកគាត់បេះក្រោយផ្ទះតនេតនេចាប់ផ្ដើមល្អហើយមួយដើមនេះទៅមកកោះមកដាំថ្មីថ្មីនេះកូនម្ទេសផងអីផងអានេះជីគ្រប់មុខចាប់ផ្ដើមដាំទៅតាន់លាស់មានទាំងកូនចេកមានទាំងអីខាងនេះននងមានននងមានលពៅ